បាទសូមគោរពនិងជំរាបសួរដល់ប្រិមិត្តបងប្អូនដែលបានតាមដាននៅបណ្ដាញសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរបាទថ្ងៃនេះខ្ញុំសូមលើកយកអត្ថបទព័ត៌មានកីឡាមួយដែលមានចំណងជើងថាអ្នកគាំទ្រជាច្រើនថាវឌ្ឍនាការឥឡូវលេងអនឆ្ងាយជាងកាលនៅបាហាង FA បាទកុំឲ្យខាត់ពេកយ៉ាងណានោះទៅតាមដាននៅព័ត៌មានលម្អិតជាមួយនឹងយើងខ្ញុំបាទដូចតទៅផងដែរបាទតាមរយៈការស្ទង់មតិលើទំព័រ Facebook ជាផ្លូវការរបស់កីឡាករច័ន្ទវឌ្ឍនាការបច្ចុប្បន្នអ្នកគាំទ្រភាគច្រើនលើកឡើងថាវឌ្ឍនាការនៅបឹងកេតពេលនេះអន់ជាងនៅបាហាង FA ឆ្ងាយទាំងកម្លាំងទាំងល្បឿនទាំងបំលាស់ទីគឺធ្លាក់ចុះខ្លាំងគួរឲ្យគាត់សម្គាល់អ្នកគាំទ្រខ្លះបានដាក់ការសង្ស័យថាកូនអនុរដ្ឋលេខាធិការក្រសួងកសិកម្មរូបនេះមិនសូវប្រឹងប្រែងហ្វឹកហាត់ខ្លះទៀតបាននិយាយថាកាន់ចរិតតួឯកខ្លះទៀតបាននិយាយថែមទាំងបញ្ចេញមតិថាផឹកបានទៀតផងលើពីនេះអ្នកគាំទ្របញ្ចេញមតិថាវឌ្ឍនាការមានទ្រឹស្ដីល្អណាស់ពេលបង្ហោះលើទំព័រ Facebook តែលេងនៅលើទីលានជាក់ស្ដែងគឺបញ្ច្រាស់គ្នាទៅវិញទោះយ៉ាងណាក៏ដោយមានអ្នកគាំទ្រមួយចំនួនទៀតយល់ផ្សេងគ្នាផងដែរថាដោយគិតថាមកពីការប្រកួតនៅកម្ពុជាមិនសូវមានអ្នកគាំទ្រចូលទស្សនាច្រើនផ្ទាល់ដូចនៅម៉ាឡេស៊ីទើបធ្វើឲ្យកីឡាករមិនសូវមានអារម្មណ៍លេងខ្លះគិតថាវឌ្ឍនាការត្រូវការពីពេលវេលាបន្ថែមដោយសារតែសម្រាប់យូរទើបតែវិលមកហ្វឹកហាត់ថ្មីថ្មោង